រថយន្ត brand Audi នៅសល់តែ2 3គ្រឿងឯងអញ្ចឹងមេគាត់ថាមួយគ្រឿងពណ៌សនេះលក់ខាតចោលមកងើប៉ុន្តែមិនមែនខាតចោលនឹងឡាននឹងអត់ថ្មីអត់ស្អាតឬមួយក៏ឡានមានបញ្ហាអីណាបងប្អូនគឺដោយសារតែរថយន្ត Audi ពណ៌សនេះគឺយើងមានសល់តែមួយគ្រឿងនឹងចុងក្រោយទេអញ្ចឹងចំពោះរថយន្តមួយគ្រឿងនេះដែរពុកម៉ែបងប្អូនផ្នែកខាងក្នុងគឺគេធ្វើប្រភេទពណ៌ cherry ហើយបំពាក់មកជាមួយនឹងសាច់កាបោនសេនសំខាន់បាសគេពុកម៉ែបងប្អូនអើយគឺលឺខ្លាំងមែនតើចំពោះដៃចង្កូតគឺគេធ្វើមកប្រភេទស្បែកកម្មញ៉ៃហើយបើចំពោះស្បែកពូកគេវិញបងប្អូនគឺតូនងាយស្រួលក្នុងការប្រើប្រាស់ងាយស្រួលក្នុងការបត់បែនមែនតើហើយ option ខាងក្នុងចំពោះរថយន្តមួយគ្រឿងនេះដែរពុកម៉ែបងប្អូនអើយគឺទំនើបទំនើបតែម្ដងរថយន្តមួយគ្រឿងនេះគឺជាប្រភេទរថយន្តស្រុកក្រៅបងប្អូនដឹងស្រាប់ហើយមកទឹកស្រុកក្រៅដូចថ្មីខ្លាញ់កូននៅខ្មែរយើងអញ្ចឹងពុកម៉ែបងប្អូនចង់បានឡានថ្មីក៏ទិញរថយន្តមួយគ្រឿងនេះបានដែរហើយចំពោះរថយន្តមួយគ្រឿងនេះដែរបងប្អូនឃើញអញ្ចឹងតែច្រឡំថាថ្លៃ10 20ម៉ឺនអីទេតម្លៃត្រឹមតែ6ម៉ឺនជាងនឹងបងប្អូនហើយចំពោះផ្នែកខាងក្រោយក៏ស្របជាមួយនឹងប្រភេទសាច់កាបោនដែរបងប្អូនមើលឆ្នូតឆ្នូតហ្នឹងគឺសាច់កាបោនសុទ្ធតែម្ដងហើយចំពោះម៉ាស៊ីនគេបងប្អូនគឺនៅថ្មីទាំងអស់និយាយទៅឡានមួយគ្រឿងនេះគឺដូចថ្មីខ្លាញ់គោដូចខ្ញុំនិយាយអញ្ចឹងបើបងប្អូនអត់ជឿទេអាចជិះមកមើលផ្ទាល់បាននៅខាងក្រុមហ៊ុន Havon Auto ហើយមានតាមគ្រឿងហ្នឹងទេដែលមានតម្លៃប៉ុណ្ណឹងហើយនៅថ្មីនៅស្អាតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអាចតតបងប្អូន